ពីណាមិនស្គាល់ពិភពលោកនេះឲ្យតែខ្មែរនៅឯណាក៏ស្គាល់ឡុងយន្ថាដែរមិននិយាយលេងនិយាយសើចទេញាតិញោមឃើញសម្ដីដូចជះកថោកដាលមុខចឹងមែនទេពីណាក៏គេស្គាល់ដែរឲ្យតែលឺឡុងចន្ទថាឥឡូវគេលេងហៅដីគុណណាឥឡូវគេហៅឡុងចន្ទថាទេទេឥឡូវមកដាក់ឡុងចន្ទថាឲ្យស្ដាប់បន្តិចមើលឥឡូវគេលេងទៅហៅដីគុណណាឥឡូវលេងហៅអស់ដឹងទៅប្រកាច់យកអាម៉េចបាត់អស់លេងបាត់ពាក្យដីគុណអស់ឥឡូវលេងឡុងចន្ទថាបណ្ដោយហៅឯងស្មើមើលហ្នឹងវាដូចនាយកប្លែងអ្នកអីចឹងអ្នកសំដែងអ្នកអីគេដែលថាហៅស្មើចឹងមើលតាមដំណើរចឹងទៅអាត្មាក៏មិនប្រកាន់ធ្វើម៉េចបើគ្នាមិនចេះអក្សរបាននិយាយចឹងបើគ្នាចេះអក្សរគ្នាមិននិយាយចឹងបើគ្នាមិនចេះអក្សរដល់ទៅចេះស្អីខ្លះខ្ញុំចេះអាចអ៊ីចេះអាចអ៊ីចឹងមិនថាសំណាងហើយហើយកូនច្រើនទៀតកូនលោកឪនេះប្រហែលកូនទាំងអស់6កូនចុះអ្នករាប់ស្លាប់មិញនេះមិញប្អូនណាហើយតាអ្នកថ្លែងសម្រាប់កថាណាគាត់ច្បាស់អូស្លាប់ទាំងអស់ធ្វើមិនបើស្លាប់ចឹងទៅហើយណាចង់ឲ្យនៅរស់បើត្រូវស្លាប់ចឹងហើយអាទេញោមជីវិតយើងគ្រប់គ្នានោះបណ្ណាអ្វីដែលសំខាន់ពេលនេះគឺបានលោកឪមកបួសមកអីចឹងគឺល្អណាស់ហើយហើយម៉ែហ្នឹងក៏មិនចង់ឲ្យលោកឪសឹកដែរអីម៉ែហ្នឹងចង់ឲ្យបួសស្លាប់លោកហ្មងណាអាត្មាទេលាក់មិនចិត្តទេនិយាយស្មោះត្រង់ចាំមើលរត់តកកមកកែវហៅបាយឪម៉ែអីបនថ្ងៃហ្នឹងនំចុកឆ្ងាញ់ចយម៉ែអាលបោយងជែកហ្នឹងឆ្ងាញ់ណាស់មើលចាំផ្ទះខ្ញុំដាក់ឲ្យពីរច្បងយកទៅផ្ទះញោមណាអឺ មកទៅផ្ទះញោមមានអីកណា មកទៅផ្ទះញោមយកទៅឲ្យញោម ណាយកឲ្យញោម ប៉ិនមិនដឹងដល់ញោមអីក៏ដល់ត្រឹមលោក ឲ្យទៅបន្ថយ ហ្នឹងវាដឹងដែរអឺគេដល់ទៅម៉ានហើយមិញដល់កន្លែងសួរថាមានឲ្យប្តីសឹកអត់នេះប៉ិនកុំអីមិនឲ្យបួសមកមើលមើលមុខលោកឪនេះច្បាស់ចេះមុខលោកឪកុំអីមិនឲ្យបួសដោយសារផឹកពេកបដើមស្ដាប់អេអាត្មានិយាយអ្នកស្រុកអាត្មានោះទៅអាត្មាទៅដឹងអ្នកភូមិនេះអាមនុស្សមិនដឹងខ្យល់អីហ្នឹងដល់ស្រុកអាត្មាចឹងដែរហ្នឹងប៉ិនមិនដូចលោកឪនេះទេរៀងសកមជាងហ្នឹងកុំអីមិនបួសបើ2លីត្រច្រវ៉ាំងតែឯងឯវិញហើយអាណាឲ្យនៅមិនទៅដល់ថ្នាក់ព្រឹកព្រលឹមឡើងចិនគេមិនតាន់បើកទ្វាងទៅអង្គ3កំប៉ុងទៅដូរមួយកែវចឹងបានអាត្មាស្ដាប់លោកគ្រូចប់នាងលោកគ្រូនាងគេហៅតានាងតានាងអង្គអេលោកតាអង្គអេណាហ្នឹងអាត្មាស្រឡាញ់គាត់ដូចគ្រូយ៉ាងលើព្រោះគាត់សោកស្ដាយត្រង់ថាកូនសិស្សរបស់គាត់អត់មានពីណាមួយស្ដីដូចគាត់ដល់ទៅពេលយើងនេះមិនមែនកូនសិស្សប៉ុន្តែសម្ដីវាចង់លើសគាត់ផងនិយាយឆាវឆាវដល់អញ្ចឹងទៅគាត់ស្រឡាញ់យើងអាត្មាក៏ស្រឡាញ់គាត់អញ្ចឹងទៅជួបមុខឲ្យជូន100000 20000គ្រាន់ចាក់ទុយលេខអីចឹងទៅបានបុណ្យបាកុសលសម្រាប់មគ្គផលជូនដល់យដូនយតាដែលចែកឋានទៅកាន់ប្រលោកអីចឹងហ្នឹងហើយចង់និយាយថានេះចង់និយាយអីគេទេមិញមានចាំទេមិញចាំឡើយណាទៅចាំរឿងចាក់កតុយលេខនៅវិញហ្នឹងអាគាត់ចាក់រាល់ថ្ងៃនេះយប៉ែនេះដល់អញ្ចឹងឲ្យច្បាស់នោះច្បាស់បាក់អត់មកណាឡូអាឯងទេសនាអញ្ចឹងឯងចូលចិត្តខាំអត់អត់បានស្រាប់តាអាត្រូវបេណាទេវាយករូបឯងទៅផុសក្នុង YouTube វាកាត់អាកន្លែងឯងខាំអត់អាហ្នឹងបានណាងាប់កុំទៅទេសប៉ុនវាដែរអាត្រូវបេស្អប់ហ្នឹងមែនឯងអាញឹមស្អាតទេអត់ដែរដល់ឯងខាំអត់ វាកាត់ឯងអាឯងខាំមាត់ហ្នឹងហ្នឹងហើយក្តៅកាហាយហ្មងមែនដូចវាខ្វះរូបដាក់ឯងញញឹមស្អាតចឹងនេះដល់ឯងខាំមាត់លើកទៅកាត់រូបអាត្មាយកទៅផុសទៅផុសស្កុយចឹងទៅសល់ទាំង channel ឈ្មោះវាទៀតថ្ងៃមួយចាំមើលថ្ងៃណាមួយយកឈ្មោះវានឹងហើយនិយាយឲ្យវាខ្មាស់គេពេញពិភពលោកហ្មងស្អប់ណាស់អាត្មាអត់ចូលចិត្តទេអត់បានទេអានិយាយធ្វើអីភ្លើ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 អានេះចង់ឲ្យគេមើលវាកាត់រូបយើងអាកន្លែងណាអាក្រក់អាក្រក់ហើយដាក់យកទៅបង្ហោះហើយមុខយើងមិនទៅអាក្រក់ដូចវាបង្ហោះណាមនុស្សស្អាតចង់ងាប់ណាអឺចឹងបានថានេះភ្លើហ្មងហើយស្គាល់ទាំងឈ្មោះនេះចង្អុលមុខអាហ្នឹងហ្មងស្អប់ណាស់អាត្មាចូលចិត្តយើងយករបស់គេមកយកធម៌អាត្មាទៅផុសរស់ស៊ីនេះឥឡូវនេះយើងនឹងមិនរស់ស៊ីអីទេគ្រាន់ថាឥឡូវចាប់ផ្ដើម live តាម YouTube ម្ដងកុំឲ្យវាយកទៅផុសពេកយើង live របស់យើងម្ដងបើ live តាម page អ្នកមើលរាប់ម៉ឺននោះប៉ុន្តែវាគ្មានបានប្រយោជន៍អីទេវាស្អប់តែរឿងអា comment ញ៉ែគ្នាចុះឡើងចុះឡើងហ្នឹងវាញ៉ែគ្នាក្នុងក្នុង page ឯងឥឡូវឈប់ live តាមហ្នឹង live តាម YouTube ម្ដងចឹងកំណត់ពេកស្អប់ណាស់អាត្មាមិនចូលចិត្តទេធ្វើអីឲ្យវាត្រឹមត្រូវបន្តិចទៅកុំអារបៀបចេញមកមិនតំណងហេតុតែចង់បានលុយចង់ឲ្យគេមើលបំពងព័ត៌មានអាព័ត៌មានខ្លះមិនពិតមិនត្រឹមមិនត្រូវផងដាក់ចំណងជើងឲ្យគេតាក់ទាញឲ្យគេចាប់អារម្មណ៍ហើយឲ្យគេចូលមើលឲ្យបានលុយវាដើម្បីខ្លួនឯងបានចំណេញសុកចិត្តពលឹះព័ត៌មានសុកចិត្តដាក់ចំណងជើងដើម្បីឲ្យគេតាក់ទាញអានេះសិតកំណត់ថោកទៀបលើសអាចទៀតអាមនុស្សអញ្ចឹងដាក់ឲ្យវាដល់អញ្ចឹងទៅឲ្យសំមុខវាអាហ្នឹងស្អប់ណាស់អាត្មាជួបមុខបើកឡានបុកឲ្យងាប់ស្អប់ហ្មងអាអញ្ចឹងអញ្ចឹងគ្មានអំណោយទៀនឲ្យកូនសិស្សបើកបុកហើយលោកអ្នកបងលុយនោះស្អប់ណាស់អាចឹងចឹងវាអត់អំណោយទៀនហួសបើយើងយកទៅឃ្លានខ្លាំងបើថាចង់មានខ្លាំងចង់ទៅរកស៊ីយើងយករបស់លោកក៏យកទៅប៉ុន្តែយើងដាក់ចំណងជើងឲ្យវាល្អតិចទៅឃើញទេរូបលោកឲ្យញឹមឯវិញដាក់ទៅឯងដាក់រូបឯងខំថ្មិញមុខដូចកញ្ចងបាញ់ស្អប់មកអាត្រូវបេហ្នឹងមែនឯងតែសឹកទៅហើយអាមានកំភ្លើងឲ្យអត់រួចខ្លួនទេអាណប់ព្រោះអាត្មាសឹកទៅធ្វើទាហានញោមធ្វើទាហានព្រោះឥឡូវក៏ទាហានដែរអាត្មាហ្នឹងវាគ្រាន់តែមិនតន់ចឹងមិនញោមណាធ្វើមិនស្រួលឲ្យចាប់ដាក់គុកទាំងអស់ជាពិសេសយាយណាលួចលុយប្តីលេងលេងស៊ីគូថៃអីហ្នឹងចាប់ដាក់គុកទាំងអស់អត់ឲ្យរួចខ្លួនទេហើយយាយណាបានលុយចាយអីចាយក្បត់ប្តីអីវ៉ាហ្នឹងចាប់ដាក់គុកព្រៃសទាំងអស់ប៉ុន្តែវាធ្ងន់នឹងយាយនេះគាត់អត់ខឹងប្តីទេប៉ុន្តែប្តីផឹកពេកឲ្យបបួសទៅណិតដែរដល់អញ្ចឹងប៉ុន្តែបានលោកតាបួសអញ្ចឹងទៅលោកលះបង់អាត្មាក៏ត្រេកអរដែរណាអាត្មាឃើញចាស់ចាស់បួសអញ្ចឹងអាត្មាសប្បាយចិត្តហើយនឹកឃើញថាលេងឡាឡាយហើយពេលមួយមានលោកតាមួយអង្គចំណេះលោកឪអញ្ចឹងដែរទៅបួសទៅបួសអាត្មាគិតថាបែបមិនសឹកទេព្រោះហើយហើយយាយហ្នឹងក៏ដូចយាយគេហៅយាយម៉ែម៉ឺនអញ្ចឹងរៀងណារៀងដូចយាយម៉ែម៉ឺនអាត្មាថាបែបមិនសឹកទេដល់អាម៉េចលោកលោកដឹងតែមើលឃើញយាយនឹងទំនងត្រង់ណាទៅសឹកក៏រកយាយនឹងវិញទៅនោះសឹកបានប្រហែលថ្ងៃងាប់ទៅញោមមិនងាប់យាយអីងាប់តាស៊ីផុយទៅណាតាបានប្រហែលឆ្នាំយាយទៅតាមតាទៀតទៅនោះចឹងបានថាអូព្រះអង្គហើយព្រះអង្គចាស់ចាស់ហើយគួរតែរោធោរអាទៅទៅឃ្លានអីអញ្ចឹងចឹងហ៎ពពុទ្ធពធប្រសង់ព្រះអង្គហើយរោតតោតាអីទៅបើចាស់ហើយឲ្យចំចាស់ទៅម្ចាស់ថ្លៃណាបើសុំសិល5ឲ្យ5ទៅបើ5មិនកើតសុំសិល3ទៅកុំអាដេញ ឯងខាំមាត់ហ្នឹងយកឯងទៅកាត់ឯងក្បោកដាក់វឹបហើយឯងណាមានតែអាក្រក់លោកឲ្យមនុស្សស្អាតចងំអាត្មាឆែកឃើញម្ដងម្ដងចង់តែទៅចាប់អាម្ចាស់ channel ហ្នឹងយកមកដាក់ឯង3ញូឲ្យអាយ៉ះទ្រូងស្អប់មកគ្មានអំណោយទៀនសោះនេះដាក់មកក្រេហ្នឹងគឺពមៀនពួកហ្នឹងហ្មងពួកអាបំប៉ោងពលមានហ្នឹងពួកអាយកទៅដាក់ចំណងជើងតពីតពីឲ្យគេចាប់អារម្មណ៍ហ្នឹងស្អប់មកអាត្មាដល់វាគ្មានអំណោយទៀនសុទ្ធនិយាយទៅវាចេះក្តៅក្រហាយដល់ពេលឃើញលោកតាបួសបានសុខសប្បាយអញ្ចឹងខ្ញុំកណាក៏ចូលរួមត្រេកអរខ្លាចណាស់ខ្លាចតែបួសឲ្យសឹកវិញតែបើក្មេងសឹកអត់បញ្ហាចោលទេណាញោមតែបើចាស់ឲ្យសឹកទៅវិញនេះមិនល្អទេមិនល្អទេឥឡូវយើងថាយើងបួសនឹងបួសផ្ដាច់មែនទេសុរាមេរយៈបួសផ្ដាច់តែបើបួសឲ្យយូរទៅល្អណាស់បើបានមិនសឹករត់តែល្អទៀតណាជំងឺឡប់កជ្រលឹងអត់បានទេកាលដែលមិនតាន់បួសដាក់1លីត្រសឹកមកវិញបួសហើយបួសហើយដល់ដាក់មកវិញសឹកមកវិញលេង2លីត្រអីងើយ3ដងអីដាច់អានឹងមិនសូវស្រួលប្រហែលដែររឿងឡប់កជ្រលឹងចឹងបើមិនណាច់ថាអញ្ចឹងហើយលោកតាក៏ស្គាល់ជាតិប្រមេហើយដែរស្លាប់លោកទៅលោកតាអើយអាចសឹកបាច់អីទេហ្នឹងហើយប៉ុន្តែជួនកាលនិយាយរឿងមានប្តី4អាត្មានិយាយស្ដាប់ព្រោះវាមានរឿងបោះគេតាំងពីដើមមកនោះតាំងពីចំនួនព្រះក៏មានដែរមានក្នុងធម្មបទមានសម្ដែងរឿងប្រពន្ធរឿងប្តីទៅបួសហ្នឹងប្តីមិនចង់សឹកហ្នឹងជួនកាលមកពីប្រពន្ធនេះមកពីប្រពន្ធពិបាកពេកទេព្រោះមានរឿងគេនិយាយថាបរិសម្នាក់ហ្នឹងគាត់ស្ដាប់ពធចិត្តទេសនាជ្រះថ្លាគាត់កើតចិត្តសទ្ធាចង់បួសដល់បួសទៅប្រពន្ធក៏មិនខត់អីដែរកាលហ្នឹងដល់ទៅបួសជ្រូកកបីអីក៏នាងមើលផ្ទះសបែងអីគេដើរតួមកចប់ប្តីទៅបួសបាត់ថ្ងៃមួយលោកហ្នឹងទៅបិណ្ឌបាតអញ្ចឹងបានតែផ្ដាំបើថាយើងនៅភូមិហ្នឹងបើបិណ្ឌបាតកុំបិណ្ឌភូមិយើងទៅបិណ្ឌភូមិគេទៅអាបិណ្ឌភូមិយើងខ្លាចជួបគ្នាយើងអញ្ចឹងបើជួបគ្នាគេវាមិនសូវអីទេជួបគ្នាយើងវាពិបាកណាស់ដល់លោកមិនទៅបិណ្ឌភូមិគេទៅបិណ្ឌភូមិលោកភូមិប្រពន្ធដល់បិណ្ឌភូមិប្រពន្ធប្រពន្ធមិនដាក់ដូចគេទេនាំមន់លបងទៅលើផ្ទះហ្មងមែនចំពូនោះសើចមកមែនបើស្ដាប់មិនតាន់ដឹងរឿងហ្នឹងចេះសើចដែរដូចហេវហ្នឹងនេះស្ដាប់ឲ្យជាប់សិនគេមិនមែនឡើងទៅធ្វើស្អីណាមិនមែនបួលគ្នាលេងស៊ីគូថៃណាអត់ទេស្រាប់តែលោកបិណ្ឌបាតចឹងនាងអត់ដាក់ដូចគេលបងហ្មងឡើងលើផ្ទះនឹងក្រែកាតេលក្រែអីត្រឹមត្រូវបត់ជើងថ្វាយអង្គមប្រគេនចង្ហាន់អីដាក់បាយមកពេញហើយថ្វាយអង្គមសួរលបងលបងសឹកមកវិញមកលបងលោកថាអាត្មាមិនសឹកកើតអាត្មាកំពុងឲ្យជ្រះថ្លាក្នុងពុទ្ធសាសនាសឹកមិនបានទេនាងឯនោះលើកហេតុផលលបងគិតមើលគោអំពេក៏កណាកូនក៏កណាស្រែភ្លឺចកាក៏កណាផ្ទះសបែងអេញោមមិនអាចសឹកបានទេសុំលើកទី2លបងសឹកមកវិញមកលបងហេមិនអាចសឹកបានទេឥឡូវបើលបងមិនសឹកខ្ញុំកណាសុំច្បាប់ពីលបងសុំលបងយកប្តីមួយទៀតសាបាលោកមួយអង្គនឹងលឺពាក្យនឹងហាក់បីដូចជាគេយកលំពេងចាក់ចំបេះដូងអញ្ចឹងណាយកប្រពន្ធវាក្មេងដែរ40ជាងនឹង42 43ហើយ42 43ចំនួននោះដូចយើងឥឡូវទេយើងឥឡូវត្រឹម45អីមើលទៅដូច76អញ្ចឹងឥឡូវនេះហើយបើនៅប្រទេសអូស្ត្រាលីវិញញោមអាត្មាស្មានគេមិនត្រូវអាយុគេ42ថាគេ26ដល់សួរ42ហើយបើនៅស្រុកយើងនេះហើយ26 26យើងគេនោះ42យាយនោះ8 87ពាក់10ជើងកែងមកហឹងស្លៀកអាស៊ីបតមកអែមសក់អីនៅមកហឹងផាត់មកកាយេនៅស្អាតមកហឹងដល់សួរប្រមាណ87ណែវាឆ្ងាញ់អញ្ចឹងហ៎ដូចថាអើអាហាររបស់គេវាមិនសូវមានជាតិគីមីផង ហើយប្រទេសគេស្រីស្រីសិតតែចកេះក្រងទាំងអស់តកៀកគេធំធំស្អាតស្អាតចកេះគេក្រងគូតគេងោគេស្លៀកខោកបយខោរឹបខោរៀងគេគឺមើលទៅស្អាតអាឯងនេះកូនមួយកូនពីរប៉ុន្តែគូតគ្មានទេគូតដូចដងភ្លើងហ្នឹងគូតយាយ ម៉ាក្តៅកាហាយដាក់ឲ្យជ្រះក្អែលចឹងទៅឲ្យសមមុខអត់មានចេះហាត់ប្រានហាត់អីអត់ហាត់ប្រានទៅណាយើងមានខ្សែក្រវ៉ាត់អីរឹបចកេះរឹបអីចឹងទៅយើងដើរហាត់ប្រានធាក់កង់អីចឹងមកចឹងអាម៉ាស៊ីនយើងហ្នឹងអាម៉ាស៊ីនដូចធាក់កង់ហ្នឹងវាធ្វើឲ្យសាច់ឈាមយើងស្អាតកម្លាំងពលំយើងល្អអីឯនេះកូន2វិញមើលទៅដូចកូន8អូអាយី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 អញ្ចឹងវិញមិនឲ្យប្តីវារស់ថ្មីទៀតបើធំខ្លាំងដូចកូនកុកអីវិញទឹកងូតហងខ្លះទុំខ្លាំងតំហិតំហិពូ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 អឺធ្វើខ្លួនធ្វើអីបន្តិចទៅណាទឹកអប់អីអាសាបាញ់បន្តិចទៅបានប្រហែលញោមនេះគ្រាន់បើអាយុប្រហែលណាញោមនេះមុខដូចជ្រួញមមណាឲ្យគេអ៊ុតឲ្យគេទាញបន្តិចទៅអញ្ចឹងអាឆ្នាំងអ៊ុតយើងហ្នឹងដល់តែភ្លើងហើយដល់បុកបុកវោកតែ3 4ខ្វោកអស់ស្បែកលីងអឺអាត្មាសរសើរប្រទេសគេញោមអាត្មាសរសើរមែននិយាយត្រង់ហ្មងចាស់ចាស់ឲ្យថាស្មានមិនត្រូវទេស្មានមិនត្រូវទេយើងថាគេអាយុយើងថាគេអាយុ25 26ដល់សួរគាត់ថា42ថាមិនត្រូវព្រោះវាក្មេងហួសអញ្ចឹងអញ្ចឹងបានថាសុខភាពនឹងវាសំខាន់ញាតិញោមប្រយ័ត្នប្រយែងរក្សាសុខភាពឥឡូវចូលមកដល់រឿងលោកនឹងវិញដល់តាពេលអញ្ចឹងទៅដល់នាងនឹងថាបើលបងមិនសឹកសុំច្បាប់ពីលបងយកប្តីមួយទៀតដូចអ្នកណាយកដាវចាក់ចំបេះដូងអញ្ចឹងអញ្ចឹងលោកកឡន់មកថាញោមឈប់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 ចាំអាត្មាចាំឈប់ឈប់អាត្មារករត់ថ្ងៃសឹកសិនឈប់ខ្លាចគេយកមួយទៀតរងថ្ងៃសឹកសិនអាគេនិយាយល្អមិនស្ដាប់ប្រាប់មិនតាមប៉ុន្តែដល់លោកឪហើយលោកយាយនេះมันអាចទេគួរតែបែកផ្លូវគ្នាចុះមិនបែកទៅឯណាទេទៅរោធោរអាសុំយាយគាត់តាបោះវត្តណា វត្តទាំងធំវត្តតាពាំងធំចាស់យាយទៅសុំសិលណា វត្តសភីវត្តសភីគេចាយផ្លូវគ្នាទៀតកុំឲ្យគេថាអេប្តីតាពាំងធំហើយយាយនឹងទៅសុំសិលតាពាំងធំទៀតបែបទៅរោគ្នាអញ្ចឹងណាចាំមិនមិនទៅសុំកន្លែងលោកប្តីទៅតែអត់ទេកុំឲ្យគេថាអាហ្នឹងបានល្អត្រឹមទៅអញ្ចឹងអញ្ចឹងណាប៉ុន្តែកណាចាត់ទុកថាសំណាងហើយសំណាងត្រង់ថាចេះមានចេះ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 មានប្រពន្ធមានកូននេះបានតែគួសឹកសិនហ្នឹងសឹកមិនសឹកយូរទេសឹកតែ3ឆ្នាំទៅ5ឆ្នាំធ្វើបាបគេអ្ហ្មិចអូធ្វើបាបគេអីគេចាំម៉េចបើបួសលោកឲ្យចុះបើយើងធ្វើសក្រាចទៅมันបានឆ្នាំងបានសភាបានចាងដែរឆោតអីឆោតញោមឯងគេធ្វើតែអញ្ចឹងហ្នឹងអាបួនសំចាននៅជព្រាឲ្យវែកអញ្ចឹងគេធ្វើតែអញ្ចឹងហ្នឹងបើវត្តខ្លះគ្រូក្រាចចាស់ចាស់ហ្នឹងដល់ទៅពេលហើយអីហើយទេឲ្យកូនមកដឹកម៉ោងមិន10យប់ពីម៉ូតូវនោះមានចានមានឆ្នាំងមានកធុនអាចក៏មានអាស្ពាន់ក៏មានវែកអាដែកក៏មានអាចក៏មានធ្វើសក្តិតែ2ឆ្នាំអាលាយខ្សលវត្តហ្នឹងមានចានមានឆ្នាំងទៀតណាគេធ្វើតែអញ្ចឹងហ្នឹងហើយដល់អាត្មាមានប្រពន្ធសឹកទៅយកប្រពន្ធដល់មានប្រពន្ធមានកូនកូនចេះដើរកំឡោះកំមកបោះវិញដល់ទៅពេលហើយចាំកូនកើតដូចគ្នាហ្នឹងវាមិនធូរហើយបើចង់ទិញម៉ូតូទិញឡានឲ្យកូនលុយកឋិនហ្នឹងជុំលុយអីហ្នឹងប្រមូលទិញអស់ទៅអាណាហ៊ានបើអាចារ្យណាខ្លាំងញុកមាត់តែ20ម៉ឺនទៅស្ងាត់ជ្រាបគេធ្វើតែអញ្ចឹងហ្នឹងគេធ្វើតែអញ្ចឹងហ្នឹងបើសក្រាចវត្តខ្លះវិញបួសតែសក្រាចវត្តប៉ុន្តែមានរោងជួលតាមប៉ុនដៃដល់4 5រោងវិញនោះហើយលោកមានរោងពីណាមកលោកបានលុយណាទិញលុយភ្ជុំហ្នឹងគេធ្វើតែអញ្ចឹងហ្នឹងញោមឯងដឹងរឿងឥឡូវឡងចន្ទថាព្រោះខ្លួនមួយតែឯងខ្លួនមួយតែឯងអត់មានញ៉ៃញ៉ៃទេហើយមិនសង្កេតទៀតលោកសាមញ្ញតែបើសឹកទៅមានប្រពន្ធសឹកមកវិញបួសវិញម្ដងម្ដងទៀតគឺត្រូវត្រូវសង្កេតមកព្រោះ ហ្នឹងឆាប់បានប្រមូលឆ្នាំងប្រមូលអង្គប្រមូលអីលក់យកឲ្យពុនបើធ្វើអញ្ចឹងកើតទេអត់មានទេណាអាបើគេធ្វើតែអញ្ចឹងហ្នឹងអូចេះសួរច្រើននិយាយបានអាអើលោកណាចេះគេថាស្អប់មុខយាយហ្នឹងមកចេះដឹងច្រើនគេថាអញ្ចឹងអឺនឹងអញ្ចឹងប៉ុន្តែលោកឪលោកឪមិនលោកឪមិនសង្កេតណាលោកឪហ៎អូធ្វើលោកធម្មតាលោកឪជឿណាកុំឲ្យគេនិយាយដើមបើធ្វើសង្កេតចេះឧបមាថាដូចកណាអញ្ចឹង30ឧបមាថាសឹក30 37អញ្ចឹងសឹកមានពុនអាយុ40 42កណាត្រូវលេងប្រពន្ធកណាមកបួសវិញអាហ្នឹងត្រូវធ្វើសង្កេតព្រោះអាវ័យ45ហ្នឹងវ័យពេញសំអាហ្នឹងសំឪម៉ែសំសំតាំងពីឆ្មាតាំងពីឆ្កែឡើងទៅសំអញ្ចឹងបានថាហ្នឹងបើគេធ្វើតែអញ្ចឹងអត់យល់ស្អីបើគេធ្វើតែអញ្ចឹងមកកណោហ្នឹងហ្នឹងអឺទៅសំស្វាយណាទៀតអាណាសំស្វាបើស្វាក៏យកឲ្យអញ្ចឹងបើឆ្មាមិនបាញ់សំទេឆ្មាគេយកឲ្យឯងមកស្បោងខ្មៅពីរស្បោងខ្មៅវិញឃើញគេជិះម៉ូតូមកស្មាគេយកបាកាឲ្យឯងម៉ែហើយគេតម្លាក់ស្បោងបាត់ឆ្មារត់ពុយអឺអត់ណយទៀនហួសគេល្បីតែឆ្មាខំស្គួតដែរនោះគេជិះដៃមួយខាងអាដៃមួយខាងគេមូលក្រាដៃមួយខាងគេយូរអាត្មាទៅចុះអាប៉ែនេះបែបយកខាបាក់កាសមកប្រគេនឯងមិនស្រួលគេជិះអត់មានមើលលោកគេជិះគឺងាកលិចងាកកងាកលិចងាកកើតមើលរៀងស្ងាត់តិចគេតម្លាក់ព្រឹបក្បែរឡាឆាន់ឆ្មារត់ពុយម៉ែជិត10ដំណើរបែបគេលេងនៅវត្តភ្នំបរិយឲ្យខំស្គួតមកវត្តហ្នឹងហ្មងមិនស្រួលតែសំណាងល្អឆ្មាហ្នឹងដាក់បាយឲ្យស៊ីវាធំតិចវាដើរចូលព្រៃពួករុក្ខប្រមាញ់នឹងនេសាទបាញ់យកខ្ទេចព្រោះអាអ្នកប្រមាញ់រុក្ខប្រមាញ់អាអ្នកបាញ់ដើមឈើហ្នឹងអាអ្នកបាញ់សត្វតាមដើមឈើហ្នឹងអាហ្នឹងរុក្ខប្រមាញ់ហើយចុះនេសាទនេសាទអ្នកឆក់ត្រីអញ្ចឹងអ្នកប្រមាញ់ហ្នឹងវាដើរបាញ់សត្វដោយឆ្មាខែភ្លឺវាមិនដោយញីដោយឈ្មោលគេហៅឆ្មាដើរទេសនោះណាទេសរបស់ឆ្មាហ្នឹងគេចង់និយាយថាឲ្យតែរដូវខែភ្លឺអីវាដើរទេសហ្នឹងគឺវាដើរដោយញីដោយឈ្មោលតែអាត្មាដើរទេសដែរប៉ុន្តែមិនមែនដើរទេសទេអង្គុយបានទេសមិនទៅរញីអីណាទេគឺមកមកទេសមកអង្គុយទេសឆ្មាវាដើរដោយញីដោយឈ្មោលគេថាឆ្មាដើរទេសដល់លោកមន់មកទេសមិនមែនលោកដើរទេសទេបើដើរតាទេសគេថាលោកឈួតអញ្ចឹងលោកអង្គុយឲ្យបានទេសអញ្ចឹងណាគេចាប់យកអស់ទៅណាប៉ុន្តែចេះដែរអាតូចតូចមើលតែពិបាកអញ្ចឹងគេដាក់ស្បោងមកប្រឡែងនៅវត្តដល់ពេលធំវាតាក់យកធ្វើម្ហូបហើយមានបានណាម៉ាត់អត់ហ្នឹងប៉ុន្តែវាបាបអាហ្នឹងកុំឲ្យសោះបាបអាក្រក់ណាស់សត្វក្នុងវត្តតែបើគេស្លមជូរស្លឹកហ្នឹងគេថាឆ្ងាញ់ថ្មលឺគេនិយាយអញ្ចឹងហើយដឹងខុសហើយត្រូវទេលឺគេថាតាមគេហ្នឹងអត់ទេលឺគេថាឆ្ងាញ់លឺគេនិយាយអានេះថាប្រាប់តែលឺគេនិយាយហ្នឹងហើយហ្នឹងទៅថាធ្លាប់ឆានធ្លាប់ឆានស្អប់អាចឹងចឹងនេះមានដែរហើយណាធ្លាប់តែ4ដងហ្នឹងបានហើយញោមឯងចេះឲ្យថែមហ្នឹងបើថែមតធោស្អីមិនថែមហ្នឹងហើយណែនិយាយលេងទេអស់កម្លាំងណាទៅមួយឯងសំរុំតាមពេលវេលាហើយមុននឹងបញ្ចប់ក៏សូមលើកបុណ្យលើកកុសលប្រគេនដល់លោកឪជាម្ចាស់សូមមានបច្ចុប្បន្នអាយុយឺនយូរដើម្បីជាមលុបដល់កូនចៅប្រុសស្រីណាហើយក៏ជូនបុណ្យដល់លោកយាយដែលជាម្ដាយឲ្យមានអាយុវែងឲ្យបាន260ម្នាក់ឯងចឹងទៅគេស្លាប់អស់នៅម្នាក់ឯងនឹងគ្មានណានិយាយរងងាប់អាដែលហើយជូនបុណ្យកុសលដល់យាយតាទាំងអស់គ្នាដែលបានមកស្ដាប់លោកទេសក្តីមកដើម្បីនិយាយដើមលោកពេលទៅផ្ទះវិញក្តីនឹងក៏សូមឲ្យបានបុណ្យស្មើគ្នាអនុមោទនា